ស្ត្រីជាទូរគុតជនម្នាក់រស់នៅខ្ទមតង់កៅស៊ូយ៉ាងរខេរខៈនាមមាត់ស្ទឹងសែន ស្ថិតនៅក្នុងភូមិកំពង់រទេះសង្កាត់កំពង់រទេះក្រុងស្ទឹងសែនខេត្តកំពង់ធំបានទទួលផ្ទះទេវតារបស់សម្ដេចកតិប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនសម្រាប់រស់នៅបានសមរម្យហើយតាមរយៈក្រុមការងារថ្នាក់ជាតិចោះជួយខេត្តកំពង់ធំនិងគណៈអភិបាលខេត្តកំពង់ធំលោកម៉ៅសុវណ្ណឌីប្រធានគណៈកម្មការបណ្ដាញសហគមន៍ខេត្តកំពង់ធំបានឲ្យដឹងថាស្ត្រីទូរគុតជនមួយនេះមានឈ្មោះស៊ុនប្រញអាយុ54ឆ្នាំមានស្រុកកំណើតនៅខេត្តកំព
តមកម្លេះសម្រាប់មួយជីវិតនៃគ្រួសារនេះគ្មានដីធ្លីឬផ្ទះសម្បែងជាកម្មសិទ្ធិច្បាស់លាស់នោះឡើយគឺជីវិតពួកគាត់តាំងពីដូនតាមករស់នៅតែលើទូកតែប៉ុណ្ណោះតែក្រោយពីរបបប៉ុលពតមកដល់ពេលនេះឪពុកម្ដាយបានចែកឋានអស់ទៅហើយទូកក៏បែកបាក់ខូចខាតនិងគ្មានមនុស្សជាជំហរក្រាន់ទីពឹងបានគាត់ក៏សម្រេចចិត្តសង់ខ្ទមនៅមាត់ស្ទឹងនេះនិងប្រកបរបរដើរកកខ្យល់និងបោកគក់សម្លៀកបំពាក់ឲ្យគេតាមផ្ទះក្រាន់បានកំរៃចិញ្ចឹមជីវិតដោយមើលឃើញពីការលំបាកបែបនេះនិងម្យ៉ាងទៀតដោយផ្ទះដែលគាត់កំពុងរស់នៅមាត់ស្ទឹងនេះប៉ះចំគម្រោងសង់ស្ពានថ្មីផងនោះគណៈកម្មការបណ្ដាញសហគមន៍ខេត្តកំពង់ធំបានសម្រេចជ្រើសរើសគាត់ដាក់ចូលជាអតិភិបជាជនទីតក្របំផុតស្នើសុំមូលនិធិជំនួយពីសម្ព័ន្ធភាពអាស៊ីដើម្បីសកម្មភាពសហគមន៍វគ្គទី3ដើម្បីជួយគាត់សង់ផ្ទះថ្មីតែដោយគម្រោងនេះមានភាពយឺតយ៉ាវត្រូវបានសម្ដេចគតិប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនបានផ្ដល់ផ្ទះទេវតាមួយខ្នងនេះជូនគាត់សង់លើដីសម្បទានរបស់ខេត្តដើម្បីបានរស់នៅបានសមរម្យនឹងគេអ្នកស្រីយ៉ុងចន្ទាចៅសង្កាត់រងទី1សង្កាត់កំពង់រទេះបានរៀបរាប់ឲ្យដឹងថាអ្នកស្រីជ្រុនស្រុនប្រញនេះគឺស្ថានភាពពីមុនមកគឺជាកុសលក្រីក្រហើយកំព្រាតោកយ៉ាអត់មានពុកម្ដាយទេតែគាត់មានបងប្អូន3នាក់បច្ចុប្បន្ននេះគឺគាត់នៅតែម្នាក់ឯងពីមុនគាត់នៅកន្លែងស្ពានដែលគេកំពុងតែធ្វើលោកគ្រូការពិនិត្យទៅឃើញថាមានការប៉ះស្ពានទៅលោកអបាលខាត់ក៏សម្រាប់ចុះមករកទីតាំងដើម្បីជួយគាត់នឹងរកទីតាំងសាងសង់ផ្ទះនេះចំណែកលោកលាវជួនចៅសង្កាត់កំពង់រទេះក្នុងនាមអាជ្ញាធរមូលដ្ឋានបានថ្លែងអំណរគុណយ៉ាងជាជ្រៅចំពោះសម្ដេចគតិប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនដែលជានិច្ចកាលតែងបានយកចិត្តទុកដាក់ជួយដល់ជនទីទ័លក្រនិងជនរងគ្រោះគ្រប់កន្លែងទូទាំងប្រទេសកម្ពុជាបាទក៏សូមថ្លែងអំណរគុណចំពោះសម្ដេចគតិប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនដែលបានជួយនៅផ្ទះដល់កញ្ញាសុនប្រុចនេះបាទអញ្ចឹងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទីបំផុតស្ថិតក្នុងក្តីរំភើបហួសពីការស្មានអ្នកស្រីស៊ុនប្រញគ្មានពាក្យពេចន៍អ្វីនឹងអាចពិពណ៌នាបានមានតែម្រាមដៃទាំង10ថ្លែងអំណរគុណអស់ពីដួងចិត្តចំពោះចិត្តសប្បុរសធម៌របស់សម្ដេចគតិប្រធានបណ្ឌិតប៊ុនរនីហ៊ុនសែនដែលបានផ្ដល់ផ្ទះមួយក្នុងនេះជូនគាត់អ្នកស្រីសន្យាថាទោះបីស្ថិតក្នុងជីវភាពបែបណាអ្នកស្រីមិនបោះបង់ផ្ទះនេះជាដាច់ខាតគឺរស់នៅរហូតអស់ជីវិត